ជំរាបសួរថ្ងៃនេះនាងខ្ញុំមាននៅបបរគ្រឿងខ្យងចាឆ្ងាញ់ពិសេសមកជូនបងប្អូនណាចាមិនត្រឹមតែជាបបរដែលមានរសជាតិឆ្ងាញ់គឺមាននៅប្រូតេអ៊ីនវីតាមីនល្អខ្លាំងមែនទែនណាសម្រាប់សុខភាពរបស់យើងណាបងប្អូនបើបានញ៉ាំហើយប្រកាសជាចង់ញ៉ាំទៀតជាមិនខានចាកុំភ្លេចណាអញ្ជើញទស្សនាវិធីចម្អិនជាមួយនឹងខ្ញុំទាំងអស់គ្នាណាចាសម្រាប់គ្រឿងផ្សំគឺនាងខ្ញុំមានត្រីចំនួនកន្លះគីឡូក្រាមនាងខ្ញុំមាននៅអង្ករចាជាមួយនឹងសាច់ខ្យងបងប្អូនចាហើយពិសេសគឺមានជាមួយនឹងកំពឹសដែរចាក៏មានជាមួយនឹងគល់ស្លឹកគ្រៃស្លឹកក្រូចសើចរមៀតខ្ជាយខ្ទឹមសនិងខ្ទឹមក្រហមណាគ្រឿងផ្សំផ្សេងទៀតមានដូចជាខ្ទិះដូងចាស្ករសទឹកត្រីអំបិលខ្នុរអំបិលចាចុងក្រោយគឺប្រហុកបងប្អូនចាបន្លែសម្រាប់ចម្អិនជាមួយនឹងបបរគឺមាននៅធាងត្រាវបងប្អូនចាបន្លែពិសេសតែម្ដងណាមានជាមួយនឹងននោងចាបន្ថែមជាមួយផ្កាល្ពៅជាមួយនឹងផ្លែល្ពៅបងប្អូនចាមានបន្លែបៃតងដូចជាផ្ទីចាជាមួយនឹងស្លឹកបាសចានាងខ្ញុំក៏មានបន្ថែមជាមួយនឹងផ្សិតចំបើងដែរណាបងប្អូនចាសម្រាប់បន្លែស្រស់ដែលញ៉ាំជាមួយនឹងបបរគឺមានត្រយូងចេកចាមាននៅផ្កាកំប្លោកឬក៏ផ្កាត្រកៀបប៉ោបងប្អូនមាននៅត្រួយកន្ធុំថេតចាមិនភ្លេចទេគឺសណ្តែកគួរចាជាមួយនឹងស្ពៃក្តោបចាសណ្តែកបណ្ដុះចាហើយចុងក្រោយគឺនាងខ្ញុំមានជាមួយនឹងផ្កាស្នោបងប្អូនចាបន្លែបងប្អូនអាចបន្ថែមបន្ថយតាមចំណង់ចំណូលចិត្តណាចាបន្ទាប់ពីរៀបចំបន្លែហើយគឺនាងខ្ញុំដាក់ខ្ទះដាក់ប្រេងឆាក្តៅហើយដាក់ខ្ទឹមសចិញ្ច្រាំឆាឲ្យឈ្ងុយសិនណាបងប្អូនបន្ទាប់ពីខ្ទឹមសយើងឈ្ងុយហើយទើបនាងខ្ញុំដាក់អង្ករចាដែលបានលាងទុកហើយឲ្យស្រស់ទឹកសិនណាបងប្អូនចូលឆាដើម្បីអង្ករយើងស្ងួតហើយមានក្លិនឈ្ងុយចាឥឡូវនេះអង្ករនាងខ្ញុំគឺឆាស្ងួតក្លិនឈ្ងុយហើយយើងទុកមួយឡែកសិនណាបងប្អូនចាបន្ទាប់មកគឺនាងខ្ញុំដាក់ដាំទឹកឲ្យពុះដាក់សាច់ខ្យងចូលស្ងោរបន្ថែមគល់ស្លឹកគ្រៃស្លឹកក្រូចសើចនិងបន្ថែមអំបិលបន្តិចចាយើងស្ងោរសាច់ខ្យងរហូតដល់ឆ្អិនណាបងប្អូនចាបន្ទាប់មកទៀតនាងខ្ញុំដាក់ដាំទឹកឲ្យពុះដើម្បីស្ងោរត្រីវិញម្ដងណាដែលបន្ថែមជាមួយនឹងគល់ស្លឹកគ្រៃនិងស្លឹកក្រូចសើចដូចគ្នាចារួចហើយបន្ថែមអំបិលបន្តិចដើម្បីសាច់ត្រីរបស់យើងហ្នឹងគឺមានជាតិណាចានៅពេលដែលសាច់ត្រីរបស់យើងឆ្អិនហើយគឺនាងខ្ញុំបេះយកឆ្អឹងចេញឲ្យអស់បងប្អូនចាសម្រាប់សាច់ត្រីនៅពេលយកឆ្អឹងចេញអស់ហើយគឺនាងខ្ញុំយកសាច់ត្រីនេះមួយភាគធំយកទៅបុកឲ្យម៉ត់ចាដើម្បីយើងមកច្របល់ជាមួយនឹងគ្រឿងគល់ស្លឹកគ្រៃដែលយើងបានបុកឬក៏កិនចាឲ្យម៉ត់ដូចគ្នាហើយក៏ទុកសាច់ត្រីដុំខ្លះដើម្បីនៅពេលដែលចម្អិនយើងដាក់បន្ថែមបងប្អូនចានាងខ្ញុំបន្ថែមជាមួយនឹងខ្ទិះដូងចាចំនួនមួយកូនចានចង្កឹះហើយច្របល់ចូលគ្នាដើម្បីឲ្យសាច់ត្រីរបស់យើងនឹងចូលជាតិជាមួយនឹងខ្ទិះដូងជាមួយនឹងគ្រឿងផ្សំដែលយើងបានបុកនេះគឺកាន់តែមានក្លិនឈ្ងុយណាបងប្អូនចានៅពេលដែលយើងច្របល់សាច់ត្រីរួចហើយគឺយើងទុកមួយឡែកសិនណាបងប្អូនចាបន្ទាប់មកនាងខ្ញុំដាក់ខ្ទះដាក់ប្រេងឆាឲ្យក្តៅចាដាក់ខ្ទឹមសចិញ្ច្រាំបងប្អូនចូលឆាឲ្យឈ្ងុយសិនណាចាបន្ទាប់មកដាក់កំពឹសចូលឆាបន្ថែមអំបិលខ្នុរបន្តិចចាបន្ថែមជាមួយនឹងស្ករសបន្តិចដើម្បីឲ្យកំពឹសរបស់យើងនឹងគឺមានរសជាតិឆ្ងាញ់ណាឆាកំពឹសឆ្អិនហើយគឺយើងដួសទុកមួយឡែកសិនណាបងប្អូនចាបន្ទាប់មកគឺចាប់ផ្ដើមរៀបចំបន្លែសិនណាបងប្អូននៅនេះខ្ញុំចិតសម្បកនេះចាសម្បកក្រាស់ពណ៌បៃតងនេះចេញឲ្យអស់សម្រាប់ធាងត្រាវរបស់យើងចាប្រសិនបើអត់មានធាងត្រាវទេបងប្អូនអាចដាក់ដូចជាធាងក្តាតក៏បានដែរចាបន្ទាប់ពីចិតសម្បករួចហើយបងប្អូនគឺយើងយកមកចិតជាចំណិតឆិតបែបនេះណាចាបន្ទាប់ពីយើងចិតរួចហើយគឺយើងដាក់អំបិលបងប្អូននាងខ្ញុំប្រើអំបិលប្រហែលជាមួយស្លាបព្រាបាយដើម្បីច្របាច់ជាមួយនឹងបន្លែរបស់យើងនេះឲ្យចេញទឹកឲ្យអស់ណាបងប្អូន
ចាស់នៅពេលដែលយើងពូតជាមួយនឹងអំបិលចេញទឹកហើយបងប្អូនគឺយើងយកទៅលាងទឹកឲ្យស្អាតហើយយើងពូតឲ្យអស់ទឹកសិនណាទើបយើងដាក់ឆ្នាំងហើយយើងចាក់បន្លែរបស់យើងនេះចូលចាដើម្បីសម្ងួតឲ្យអស់ជាតិទឹកណារួចហើយគឺយើងដួសទុកម្ល៉េះសិនណាបន្ទាប់មកដាក់ឆ្នាំងឲ្យក្តៅដាក់គ្រឿងផ្សំដែលយើងបានលាយជាមួយនឹងត្រីចូលឆាឲ្យឈ្ងុយសិនណាបងប្អូនចាបន្ទាប់មកគឺយើងដាក់បន្លែនេះចូលចាដាក់ជាមួយនឹងសាច់ខ្យងដែលយើងបានស្ងោរឆ្អិនហ្នឹងចូលជាមួយគ្នាផងដែរចាដែលបន្ថែមអំបិលបន្តិចបន្ទាប់មកគឺយើងបន្ថែមទឹកបងប្អូនចាបន្ថែមទឹកឲ្យល្មមហើយយើងដាក់ដាំឲ្យពុះណាចាបន្ទាប់ពីទឹកសម្លពុះហើយគឺនាងខ្ញុំចាប់ផ្ដើមជ្រុំប្រហុកណាហើយសម្រាប់ប្រហុកនេះដែរដាក់តិចឬច្រើនអាស្រ័យលើការចូលចិត្តរបស់បងប្អូនណាចាបន្ទាប់មកគឺយើងដាក់អង្ករដែលបានឆារួចនឹងចូលចារួចហើយបន្ថែមបន្លែរឹងៗដូចជាល្ពៅបងប្អូនបន្ថែមជាមួយនឹងសាច់ត្រីដុំដែលយើងបានទុកណាចាបន្ថែមជាមួយនឹងអំបិលបន្តិចជាមួយអំបិលខ្នុរពាក់កណ្ដាលស្លាបបាយជាមួយនឹងស្ករសពាក់កណ្ដាលស្លាបបាយដូចគ្នាណាព្រោះរសជាតិឆ្ងាញ់ល្មមហើយយើងបន្ថែមបន្លែទុនមានដូចជាធាងល្ពៅផ្សិតនិងដំឡូងចូលណាបងប្អូនគឺយើងរំងាស់បន្លែរបស់យើងនេះឲ្យឆ្អិនសិនណាបងប្អូនជាមួយនឹងអង្ករជាមួយនឹងបន្លែហ្នឹងឲ្យឆ្អិនព្រមគ្នាសិននៅពេលដែលបន្លែឆ្អិនហើយគឺយើងបន្ថែមបន្លែបៃតងមានផ្ទីស្លឹកបាសនិងផ្កាល្ពៅបងប្អូនគឺជាការស្រេចតែម្ដងណាឥឡូវនេះបបរគ្រឿងខ្យងរបស់នាងខ្ញុំគឺឆ្អិនហើយបងប្អូនណាតោះអញ្ជើញមកញ៉ាំជាមួយនាងខ្ញុំទាំងអស់គ្នាណាដែលមានបន្ថែមបន្លែស្រស់ដែលយើងចង់ញ៉ាំជាមួយនឹងចូលរួចហើយគឺយើងដួសបបរហ្នឹងដល់ឈ្ងុយឆ្ងាញ់នេះដាក់ញ៉ាំជាមួយបន្ថែមជាមួយនឹងកំពឹសលីងបន្ថែមជាមួយនឹងម្ទេសបងប្អូនអូយគួរឲ្យចង់ញ៉ាំខ្លាំងណាស់ហើយប្រសិនបើបងប្អូនណាពេញចិត្តនៅវីដេអូរបស់នាងខ្ញុំកុំភ្លេចណាជួយ like ជួយ share និងជួយ subscribe channel នាងខ្ញុំផងណាអរគុណជួបគ្នានៅវីដេអូក្រោយៗទៀតណាជម្រាបលាចា